ជាមួយនឹងខ្ញុំបានបំពេញទៀតបាទអរគុណ Yeah, ha, ha.
ីចិត្តស្មោះភាំងក្តីប្រគល់ឲ្យហូនចង់ប្រាប់ទៅស្ងួនថាបងដល់ចិត្តមិនរួយចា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 ហាហាបាទអរគុណបាទជាចុងក្រោយក៏សូមអរគុណដល់អ្នកស្នងតេដៃដែលពុកម៉ែបងប្អូនបានអញ្ជើញមកទស្សនានៅក្នុងស្ទូឌីយោ CNC ផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានក៏សូមជូនបទចម្រៀងទាំង4បទនេះទៅដល់ពុកម៉ែបងប្អូនទៅនៅទីផ្ទាល់និងនៅគេហដ្ឋានបាទក៏សូមអរគុណក្នុងឱកាសឆ្នាំថ្មីរកស៊ីទទួលទានមានបានទៅណាមកណាសុខភាពតាមផ្លូវបាទអរគុណច្រើន